គិតទៅពុកម៉ែបងប្អូនបាទពូជចោលនេះចោលចោលតពូជតកូនតចៅតចំនួនមែនបាទលួចទាំងអស់ពុកម៉ែបងប្អូនបាទពួកអាកពូជចោលសៀមបាទចោលសៀមណាលេងខូចគេណាសៀមព្យាយាមបង្ហាញដើមត្នោតជាអត្តសញ្ញាណរបស់ខ្លួនកែច្នៃជាចំណីអាហារផ្សព្វផ្សាយភ្ញៀវទេសចរនិយាយពីថោកថោកវាអាណាធ្វើបានដូចថៃទេបាទកម្ពុជាថៃ ដើមត្នោតគឺជារុក្ខជាតិមួយប្រភេទដុះយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងប្រទេសកម្ពុជាតាំងពីយូរណាស់មកហើយនិងជាសម្បត្តិធម្មជាតិដ៏មានតម្លៃរបស់ដូនតាយើងដើមត្នោតមានកម្ពស់ចាប់ពី10ម៉ែត្រទៅដល់15ម៉ែត្រមានស្លឹករាងដូចផ្លិតធំធំផ្លែច្រើននិងផ្ដល់នូវសារៈប្រយោជន៍ជាច្រើនរាប់មិនអស់សម្រាប់ពលរដ្ឋកម្ពុជាប៉ុន្តែថៃជាប្រទេសជិតខាងព្យាយាមបង្ហាញអត្តសញ្ញាណដើមត្នោតជារបស់ខ្លួនទៅកាន់ពិភពលោក តាមរយៈការយកផ្លែត្នោតមកធ្វើជាចំណីអាហារជាច្រើនមុខផ្សព្វផ្សាយទៅកាន់ភ្ញៀវទេសចរបាទអន្តរជាតិពលរដ្ឋកម្ពុជាយើងដែលរស់នៅក្នុងប្រទេសសម្បូរដើមត្នោតគួរតែជួយអភិរក្សនិងលើកស្ទួយសម្បត្តិធម្មជាតិដ៏មានតម្លៃនេះពីព្រោះដើមត្នោតក៏មានមុខងារយ៉ាងពិសេសក្នុងការផ្ដល់ប្រាក់ចំណូលដល់កសិកររស់នៅតាមស្រុកស្រែចម្ការក្នុងការចិញ្ចឹមជីវិតដែលបានមកពីដើមត្នោតមិនថាផ្លែស្លឹក ធាងទឹកនិងផ្ការុក្ខជាតិប្រភេទនេះផ្ដល់សារៈប្រយោជន៍ជាច្រើន សម្រាប់ពលរដ្ឋកម្ពុជាដូចជា1ស្លឹកត្នោតធ្វើមួកកន្ត្រកកន្ទេលវត្ថុអនុស្សាវរីយ៍ស្អាតស្អាតនិងវេចខ្ចប់ចំណីអាហារជាដើម2ផ្លែត្នោតធ្វើចំណីអាហារមានរសជាតិឈ្ងុយឆ្ងាញ់3ដើមត្នោតធ្វើទូកស្លាបព្រាវែកថាសចានស្រាត្បាល់និងអង្រែជាដើម4ទឹកត្នោតធ្វើស្ករត្នោត និងទឹកត្នោតជូររួមជាមួយនឹងទឹកត្នោតផ្អែមទៀតផងបន្ទាប់ពីមើលឃើញសារៈប្រយោជន៍រាប់មិនអស់របស់ដើមត្នោតខេត្តពេជ្របុរីរបស់ថៃក៏បានដាំដើមត្នោតជាច្រើនកន្លែងដើម្បីទាញយកសារៈប្រយោជន៍ផងនិងបង្ហាញអត្តសញ្ញាណដើមត្នោតទៅកាន់ភ្ញៀវទេសចរផងដោយអ្នកជំនាញដើមត្នោតក្នុងខេត្តនេះបានចែករំលែកចំណេះដឹងពីដើមត្នោតទៅកាន់ភ្ញៀវទេសចរដែលចាប់អារម្មណ៍ពីរបៀបដាំដុះ រហូតដល់ការកែច្នៃទឹកត្នោតជាស្ករក្រៅពីនេះថៃក៏ធ្វើចំណីអាហារជាច្រើនមុខពីផ្លែត្នោតផ្សព្វផ្សាយទៅកាន់ភ្ញៀវទេសចរអន្តរជាតិទៀតផងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន The Nation Thailand កាលពីថ្ងៃទី2ខែមីនា2026ចំណីអាហារជាច្រើននៅខេត្តពេជ្របុរីត្រូវបានធ្វើឡើងពីផ្លែត្នោតបន្ទាប់ពីខេត្តនេះបានដាំដើមត្នោតច្រើនបាទកន្លែងមែនទែនជាពិសេសដាំនៅស្រុកបានឡានក្រៅពីនេះ ខេត្តពេជ្របុរីបានផលិតស្ករពីទឹកត្នោតផងដែរដែលជាវត្ថុធាតុដើមដ៏សំខាន់សម្រាប់ធ្វើចំណីអាហារជាច្រើនប្រភេទក្នុងខេត្តដូចជាសង់ខ្យានិងនំត្នោតជាដើមបច្ចុប្បន្នខេត្តពេជ្របុរីបានក្លាយជាខេត្តផលិតស្ករទីបាទពីទឹកត្នោតដ៏ច្រើនបំផុតនៅប្រទេសថៃហើយខេត្តនេះក៏បានចាត់ទុកបាទដើមត្នោតគឺជាអត្តសញ្ញាណរបស់ខ្លួនឃើញទេពុកម៉ែបងប្អូនហើយយើងប្រឹងកាប់គេប្រឹងដាំ ព្រមទាំងបណ្ដោះបណ្ដាលពលរដ្ឋនិងភ្ញៀវទេសចរបរទេសពីវិធីធ្វើស្ករនៅឃុំធម្មរងស្រុកបានឡាតខេត្តពេជ្របុរីពលរដ្ឋថៃបាននាំគ្នាដាំដើមត្នោតលើផ្ទៃដីចំនួន10ໄຮ່ប្រមាណ4ហិកតា ស្មើនឹង450ដើម ដើម្បីទាញយកផលប្រយោជន៍ពីដើមបាតត្នោតក្រៅពីផ្ដល់សារៈប្រយោជន៍ដើមត្នោតដែលដាំនៅខេត្តពេជ្របុរីបានក្លាយទៅជាតំបន់ទេសចរទាក់ទាញមួយកន្លែង ដែលមានចំណេះដឹងពីដើមត្នោតអនុញ្ញាតឲ្យភ្ញៀវទេសចររៀនសូត្រពីវិធីដាំដុះនិងការធ្វើចំណីអាហារជាច្រើនមុខដើម្បីផ្សព្វផ្សាយទៅកាន់ពិភពលោកថាដើមត្នោតសម្បូរនៅប្រទេសថៃតំណាងឲ្យអត្តសញ្ញាណរបស់ប្រទេសថៃតែម្ដងលោកណាំបាទអំណាចបាទផុងជឿនដែលមានចំណេះដឹងពីដើមត្នោតនៅខេត្តពេជ្របុរីប្រាប់ថាខ្លួនបានចែករំលែកចំណេះដឹងពីដើមត្នោតទៅកាន់ភ្ញៀវទេសចរដែលចាប់អារម្មណ៍ពីរបៀបដាំដុះ រហូតដល់ការកែច្នៃត្នោតជាស្ករពលរដ្ឋក្នុងខេត្តនេះមិនបានបោះបង់មុខរបរដើមបានឡើងដើមត្នោតដើម្បីយកទឹកមកផលិតស្ករទីបើទោះជាហត់នឿយកម្លាំងប៉ុន្តែអាចឲ្យពួកគេដោះស្រាយជីវភាពប្រចាំថ្ងៃបានពលរដ្ឋខេត្តពេជ្របុរីអាចទាញយកប្រយោជន៍ពីដើមត្នោតពេញមួយឆ្នាំពិសេសចាប់ពីខែមករារហូតដល់ខែមិថុនាគណៈខ្លួនលោកយល់ថាដើមត្នោតអាច ឲ្យគ្រួសារលោកនិងគ្រួសារអ្នកស្រុកផ្សេងទៀតមានប្រាក់ចំណូលគ្រប់គ្រាន់សម្រាប់ចិញ្ចឹមជីវិតបាទថែមទៀតអញ្ចឹងពុកម៉ែបងប្អូនណាបាទយើងចេះឆ្ងល់ថាថៃគេមកទិញគ្រាប់ត្នោតពីខ្មែរធ្វើអីបាទមានបងប្អូនយើងមួយចំនួនណានាំគ្នាកាប់ ក្របត្នោតលក់ទៅឲ្យប្រទេសថៃតាមពិតគឺគេយកទៅដាំណាពុកម៉ែបងប្អូនណាបាទគេយកទៅដាំឥឡូវនេះគេចាប់ផ្ដើមប្រមូលផលបដាបដាហើយគេប្រាប់ពិភពលោកថាត្នោតគឺជាអត្តសញ្ញាណរបស់គេទៀតបាទយ៉ាងម៉េចដែរបាទតកតងទៅនឹងបញ្ហានេះអញ្ចឹងយើងគួរតែបាទគិតគូរអំពីបញ្ហានេះកុំដើរក្រោយគេណាខ្ញុំសំណូមពរតែប៉ុណ្្នឹងចោលវាចាំតែមើលយើងទេផ្លេចតិចគឺមិនបានទេជាចុងក្រោយសូមជម្រាបលាបាទ។